ក្រឡាបញ្ជីខាត់បន្ទីមានជ័យត្រូវបានចាប់ខ្លួនពីបាត់ពុករលួយរដ្ឋាភិបាលកម្ពុជាលើកឡើងថាទោះជាកម្ពុជាក្រយ៉ាងណាក៏មិនដល់ថ្នាក់លក់ទឹកដោះម្ដាយដែរបន្ទប់ស្ថានភាពបច្ចុប្បន្នក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ចេញដំណើរដោយស្វាថវិកាហេតុអ្វីបានជាដែនដីគូចានរបស់បារាំងធ្លាក់ក្នុងវិបត្តិធ្ងន់ធ្ងរដល់ម្លឹងម៉ាឡេស៊ីកំពុងពិចារណារឿងទិញយន្តហោះជំបាំងបារាំងរ៉ាហ្វាល់លោកដ
ពីថ្ងៃទី28ខែមិថុនាឆ្នាំ2023បានបញ្ចប់ការសួរចម្លើយក្រឡាបញ្ជីតុលាការខេត្តបន្ទាយមានជ័យលោកហងសមឿនដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃម្សិលមិញក្រឡាបញ្ជីនេះត្រូវបានអង្គភាពចាប់ខ្លួនដោយសារតែបានទារប្រាក់ពីជនរងគ្រោះសម្រាប់រហូតបួនដងប៉ុន្តែលោកព្រីបកុលថាការបង្ក្រាបនេះគឺគ្រាន់តែជាការចាប់ដង្កូវប៉ុន្តែមិនមែនជាបានដំបៅនោះទេសិនមេសាជូនព័ត៌មាន ក្រឡាបញ្ជីហងសមឿនត្រូវបានវាយខ្នោះបញ្ជូនទៅតុលាការខេត្តបន្ទាយមានជ័យវិញហើយហើយក៏ត្រៀមខ្លួនប្រឈមមុខចំពោះតុលាការផងដែរអង្គភាពប្រឆាំងអំពើពុករលួយបានចាប់បញ្ជូនក្រឡាបញ្ជីរូបនេះទៅកាន់តុលាការខេត្តបន្ទាយមានជ័យវិញបន្ទាប់ពីបានសាកសួរចម្លើយនៅអង្គភាពនាយកក្រុងភ្នំពេញនៅថ្ងៃទី23/8មីនានេះលោកអោមយន្តទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយបានប្រាប់វិសុបារាំងថាលោកសុំធានាភស្តុតាងដែលឈិនដល់ការចា
ហើយជួនសង្ស័យហងសាមឿនខ្លួនឯងក៏បានសារភាពចំពោះកំហុសផងដែរអង្គភាពប្រឆាំងអំពើពុករលួយបានអះអាងថាលោកហងសាមឿនដែលធ្លាប់ជាក្រឡាបញ្ជីខាត់កកកងនិងរដ្ឋាភិបាលភ្នំពេញបានយកអំណាចគៀបសង្កត់ទារប្រាក់ពីជនរងគ្រោះដែលគ្មានការខ្លាចញញើតអ្វីទាំងអស់ហើយក្រឡាបញ្ជីចៅវសារូបនេះក៏បានទារប្រាក់រាប់ម៉ឺនដុល្លារពីជនរងគ្រោះផងដែរហើយថាអំពើរបស់ក្រឡាបញ្ជីហងសាមឿននេះគឺជាទង្វើដែលប៉ះពាល់ទៅដល់កិត្ត
ចំពោះវិធានការបង្ក្រាបប៉ុន្តែលោកបានអះអាងថាការចាប់ខ្លួនគឺបញ្ជាក់ថាប្រព័ន្ធយុត្តិធម៌នៅកម្ពុជាត្រូវការកំណែតម្រង់ដើម្បីអាចទទួលយកបានបន្ថែមពីនេះលោកប្រៀបកុលក៏បានគូបញ្ជាក់ទៀតថាការចាប់ខ្លួនបុគ្គលម្នាក់ឬក៏ពីរនាក់មិនអាចឲ្យចំណាត់ថ្នាក់អាក្រក់របស់កម្ពុជាស្ដីពីអំពើពុករលួយបានមានភាពប្រសើរឡើងវិញនោះទេលោកប្រៀបកុលបានបន្តលើកឡើងទៀតថា ការចាប់ខ្លួននេះគឺគ្រាន់តែជាការបេះដង្កូវចេញពីរបួសតែប៉ុណ្ណោះហើយមិនមែនជាការព្យាបាលរបួសនោះឡើយសម្រាប់លោកប្រៀបកុលការព្យាបាលរបួសគឺជាការធ្វើឲ្យក្រឡាបញ្ជីចៅក្រមមានឯករាជ្យភាពទាំងអំណាចទាំងផ្នែកសេដ្ឋកិច្ចគូបញ្ជាក់ផងដែរថាសម្រាប់រយៈពេល3ខែដើមឆ្នាំ2017នេះអង្គភាពប្រឆាំងអំពើពុករលួយបានចាប់ខ្លួនមនុស្ស3រូបគឺ2រូបមកពីសាលារដ្ឋាភិបាលភ្នំពេញនិង1រូបទៀតគឺជាក្រឡាបញ្ជីខេត្តបន្ទាយ
ចំណាត់ថ្នាក់អង្គភាពពុករលួយរបស់កម្ពុជានៅក្នុងឆ្នាំ2006គឺនៅលេខ156ក្នុងចំណោមប្រទេសមួយចិនសប្រាំមួយជាមួយនឹងចំណាត់ថ្នាក់នេះកម្ពុជាគឺជាប្រទេសដែលមានអង្គភាពពុករលួយបំផុតនៅអាស៊ីអាគ្នេយ៍អង្គការនេះក៏បានលើកឡើងទៀតថាប្រព័ន្ធយុត្តិធម៌គឺជាផ្នែកសំខាន់បំផុតមួយដែលតែងតែទាញទម្លាក់ការស្អាតស្អំរបស់កម្ពុជាបើទោះបីជាបែបណាក៏ដោយលោកអមយិនទៀងប្រធានអង្គភាពប្រឆាំងអង្គភាពពុករលួយ បានអាងថាការវាតម្លៃរបស់អង្គការគឺមិនមែនឆ្លុះបញ្ចាំងពីស្ថានភាពពិតនៅក្នុងសង្គមកម្ពុជាស្ដីអំពីអំពើពុករលួយនោះទេហើយរបាយការណ៍អង្គការនេះពិតជាបានបិទភ្នែកចំពោះកិច្ចខិតខំប្រឹងប្រែងនៅក្នុងការកម្ចាត់អំពើពុករលួយនៅកម្ពុជាលោកបានសង្កត់ធ្ងន់ថាការងារកម្ចាត់អំពើពុករលួយនៅកម្ពុជាពិតជាមិនត្រូវការចំណាត់ថ្នាក់ពីអង្គការណាមួយនោះទេប៉ុន្តែអ្វីដែលសំខាន់ឥរិយាបថក្នុងសង្គមកម្ពុជាពិតជាបានដើរទៅរកភាពស្អាតស្
ដែលមានចំនួនទឹកដោះម្ដាយច្រើនជាងគេក្នុងលិខិតចុះថ្ងៃទី28មិនិនេះការបញ្ជាក់របស់រាជរដ្ឋាភិបាលដូចនេះធ្វើឡើងតបតាមសំណើរបស់ក្រសួងសុខាភិបាលសូមការសម្រេចចំពោះករណីនាំចេញទឹកដោះម្ដាយពីកម្ពុជាទៅលោកបន្តនៅបរទេសអមរជនាជួនព័ត៌មាន
រាជរដ្ឋាភិបាលកម្ពុជាមិនអនុញ្ញាតឲ្យមានការប្រមូលទិញនិងនាំចេញទឹកដោះម្ដាយពីកម្ពុជាទេនៅក្នុងលិខិតផ្ញើទៅកាន់រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកងាវហុងលីរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីបានតម្រូវឲ្យក្រសួងសុខាភិបាលចាត់ការទប់ស្កាត់ជាបន្ទាន់ចំពោះការប្រមូលទិញនិងនាំចេញទឹកដោះម្ដាយពីកម្ពុជាលិខិតដដែលសង្កត់ធ្ងន់ថាបើទោះបីជាកម្ពុជាក្រលំបាកយ៉ាងណា ក៏មិនដល់កម្រិតលក់ទឹកដោះម្ដាយដែរគួរជម្រាបជូនថាការបញ្ជារបស់រាជរដ្ឋាភិបាលកម្ពុជាយ៉ាងដូចនេះធ្វើឡើងតបទៅតាមសំណើរបស់ក្រសួងសុខាភិបាលសុំការសម្រេចចំពោះករណីនាំចេញទឹកដោះម្ដាយពីកម្ពុជាទៅលក់បន្តនៅសហរដ្ឋអាមេរិកដោយក្រុមហ៊ុនគុណវិដាដែលមានឈ្មោះនៅក្នុងបញ្ជីពាណិជ្ជកម្មហៅថា Ambrosilab ក្រុមហ៊ុន Ambrosilab គឺជាក្រុមហ៊ុនដែលទទួលទិញទឹកដោះម្ដាយពីស្ត្រីខ្មែរក្រីក្រក្នុងតម្លៃប្
ទឹកដោះម្ដាយពីស្ត្រីខ្មែរក្រីក្រទៅអាមេរិកអ្នកនាំពាក្យអង្គការសហប្រជាជាតិសម្រាប់កុមារ ប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិកម្ពុជាគោលបំណងនៃកិច្ចប្រជុំនេះគឺផ្ដោតសំខាន់លើការពង្រឹងលើកកម្ពស់កិច្ចសហប្រតិបត្តិការរវាងកងទ័ពនៃប្រទេសទាំងពីរនិងក្នុងការរក្សាសន្តិភាពស្ថិរភាពកិច្ចសហប្រតិបត្តិការកិច្ចអភិវឌ្ឍនិងទប់ស្កាត់អំពើអសកម្មមួយចំនួននៅតាមបណ្ដោយព្រំដែនកម្ពុជាថៃ បន្ទប់ស្ថានភាពស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017បានចាប់ផ្ដើមដំណើរការងាររបស់ខ្លួនហើយខណៈដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅសល់ប្រមាណជាង2ខែទៀតប៉ុណ្ណោះបន្ទប់ស្ថានភាពនេះគឺជាការរៀបចំឡើងដោយក្រុមអង្គការសង្គមស៊ីវិលនៅក្នុងគោលបំណងស្វែងរកលទ្ធភាព ស្វែងរកលទ្ធផលឆ្នោតមួយដែលឯករាជ្យពីគណៈបដិយោបាយនិងកោះច្បងហើយអាចទទួលយកបានតាមរយៈការដាក់ពង្រីងអ្នកសង្កេតការឲ្យបានគ្រប់ការិយាល័យបោះឆ្នោតទូទាំងប្រទេសសូមស្ដាប់ញឹមសុផាលក្នុងចំណោមការិយាល័យបោះឆ្នោតជាង25000កាយាល័យបន្ទប់ស្ថានភាពស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ទើបតែអាចធានាបានហិរញ្ញវត្ថុសម្រាប់អ្នកសង្កេតការប្រមាណជាង10000400នាក់ប៉ុណ្ណោះ ក្រុមអង្គការសង្គមស៊ីវិលក្រុមចំណាយទៅលើអ្នកសង្កេតការម្នាក់ចំនួន20,000ដុល្លារក្នុងការឃ្លាំមើលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងបញ្ជូនទៅនៅក្នុងឆ្នោតក្នុងរយៈពេល២ថ្ងៃក៏ប៉ុន្តែមកទល់ពេលនេះថវិកាដែលជាតម្រូវការប្រមាណជាកន្លះលានដុល្លារនៅមិនទាន់ទទួលបានពីសប្បុរសជនគ្រប់គ្រាន់នៅឡើយពោលគឺនៅខ្វះថវិកាសម្រាប់អ្នកសង្កេតការប្រមាណជាង9000នាក់ទៀត ឈរលើបញ្ហានេះលោកកុលបញ្ញានាយកប្រតិបត្តិគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាខំហ្វ្រែលបានថ្លែងតាមរយៈសន្និសីទមួយនៅព្រឹកថ្ងៃអង្គារនេះស្ដីពីការចាប់ផ្ដើមដំណើរការបន្ទុកស្ថានភាពស្ដីពីការបោះឆ្នោតឆ្នាំ2017ថាការដាក់ពង្រាយអ្នកសង្កេតការនឹងត្រូវតែធ្វើជាចាំបាច់ខណៈដែលពេលវេលាមកដល់ដោយមិនរងចាំថវិការគ្រប់ឬមិនគ្រប់ឡើយ លោកកុលបញ្ញាបញ្ជាក់ថាជាមហិច្ឆតាបន្ទុកស្ថានភាពចង់បានជាខ្លាំងដាក់អ្នកសង្កេតការឯករាជ្យមួយការិយាល័យបោះឆ្នោតចំនួន1នាក់តែបើថាវិការមិនគ្រប់ចំនួនក៏នៅតែដំណើរការដែរដោយអ្នកសង្កេតការមួយនាក់មើលពីការិយាល័យតាមប្រធានអង្គការខំហ្វ្រែរូបនេះការចង់បានអ្នកសង្កេតការមួយនាក់ក្នុងមួយការិយាល័យគឺកម្រិតលំអៀងនៃរបាយការណ៍មានត្រឹមការ 98%ដោយឡែកកម្រិតលំអៀង80%ប្រសិនបើអ្នកសង្កេតការម្នាក់ឃ្លាំមើលពីការិយាល័យបោះឆ្នោតឆ្លើយតបទៅនឹងសំណួររបស់អ្នកសារព័ត៌មានលោកកុលបញ្ញាដែលជាអ្នករ៉ាប់រងដ៏ចម្បងនៅក្នុងដំណើរការដាក់អ្នកសង្កេតការបោះឆ្នោតឲ្យដឹងបន្ថែមថា
ក្រុមអង្គការសង្គមស៊ីវិលដែលស្ថិតនៅក្នុងបន្ទុកស្ថានភាពបោះឆ្នោតនិងមានគម្រោងជួបជាមួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ជួបអង្គទូតនានានិងជួបផងដែរគណៈបកនយោបាយទាំង12ដែលចូលរួមប្រកួតប្រជែងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដើម្បីបញ្យល់លំអិតពីការងារដែលបន្ទុកស្ថានភាពបានធ្វើនិងទទួលយកយោបល់ត្រឡប់មកវិញផងដែរ សូមបញ្ជាក់ថាអ្នកសង្កេតការណ៍ដែលបន្ទុកស្ថានភាពបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2012រៀបចំឡើងត្រូវបានបណ្ដុះបណ្ដាលដោយជំនាញក្នុងការប្រើប្រាស់ស្មាតហ្វូនបញ្ជូនព័ត៌មានភស្តុតាងនិងលទ្ធផលនៃការបោះឆ្នោតប្រកបដោយល្បឿនលឿននិងច្បាស់លាស់ដែលក្រុមអង្គការសង្គមស៊ីវិលជឿជាក់ថានឹងអាចជួយកាត់បន្ថយទំនាស់បន្ទាប់ពីប្រកាសលទ្ធផលបោះឆ្នោត ចំណែករដ្ឋមន្ត្រីដែលត្រូវពលរដ្ឋទីងជិញពីរថយន្តមួយដែលបានបើកបញ្ច្រាសទិសហើយបុករះម៉ូតូជាច្រើនគ្រឿងនៅតាមបណ្ដោយផ្លូវព្រះមនីវង្សត្រង់ចំណុចវិទ្យាល័យបឹងត្របែកស្ថិតនៅក្នុងចំការមូលខណ្ឌចំការមូលរាជធានីភ្នំពេញកាលពីល្ងាចថ្ងៃច័ន្ទម្សិលមិញកំពុងស្ថិតនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់អ្នកជំនាញខាងសុវត្ថិភាពចរាចរណ៍ចាត់ទុកថាការប្រើអំពើហិង្សារបស់ពលរដ្ឋលើអ្នកបើកបរបង្កហេតុ
ដែលពុំតាន់បានបំពេញកតបកិច្ចបងពុនឲ្យរស់រានមកប្រកាសបងពុនលើប្រាក់ចំនួនប្រចាំឆ្នាំ2016ឲ្យបានតាន់ពេលវេលាពីព្រោះការបដិឆេទបងពុននឹងផុតកំណត់នៅថ្ងៃទី31ខែមីនាតាមសេចក្តីជូនដំណឹងរបស់ខ្លួនកាលពីថ្ងៃទី23មីនាម្សិលមិញអគ្គនាយកដ្ឋានពន្ធដារបានព្រមានថាប្រសិនបើខកខានមិនបានដាក់លិខិតប្រកាសបងពុនតាន់ពេលវេលានោះអ្នកជាប់ពុននឹងត្រូវទទួលរងទោសទណ្ឌតាមច្បាប់ជាតិធរមាន ជាសង្ឃឹមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនយោបាយពីលោកប្រធាននាយដ្ឋបតីបារាំងកំពុងតែបំពេញទស្សនកិច្ចនៅតំបន់អាស៊ីអាគ្នេយ៍ដែលទៅដល់ម៉ាឡេស៊ីនៅថ្ងៃអង្គារទី23មីនានេះលោកប្រធាននាយដ្ឋបតីបារាំងត្រូវបានទទួលដោយលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីណាជីប្រាហ្សាក់ថ្នាក់ដឹកនាំទាំងពីរបានពិភាក្សាគ្នាគឺចំណងសហប្រតិបត្តិការនៅក្នុងវិស័យការពារជាតិលោកនាយករដ្ឋមន្ត្រីម៉ាឡេ
ការបញ្ជាទិញយន្តហោះចម្បាំងរ៉ាហ្វាល់របស់បារាំងសូមស្ដាប់មកពីសេច លោកណាជីប្រាសាទបានប្រកាសក្រោយពេលជួបពិភាក្សាជាមួយនឹងលោកប្រធានាធិបតីបារាំងថាម៉ាឡេស៊ីអាចនឹងទិញយន្តហោះចម្បាំងថ្មីៗមករ៉ាហ្វាល់របស់បារាំងតែដោយមិនបានបញ្ជាក់ថាចំនួនប្រមាណគ្រឿងទេលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបន្តថាប៉ុន្តែសម្រាប់ដំណាក់ការនេះភាគីម៉ាឡេស៊ីនឹងមិនទាន់អាចសម្រេចចិត្តបានទេព្រោះត្រូវពិចារណាពីតម្លៃពីរបៀបវារៈជំនាញការប្រគល់ទំនិញនិងការអនុវត្តនៃកិច្ចសន្យាតែយ៉
ចំណែកនៅក្នុងប្រទេសបារាំងអស់ជាច្រើនថ្ងៃមកហើយដែលដែនដីក្នុងប្រទេសបារាំងអាចជាច្រើនថ្ងៃមកហើយដែលដែនដីក្នុងប្រទេសបារាំងអាចជាច្រើនថ្ងៃមកហើយដែលដែនដីក្នុងប្រទេសបារាំងអាចជាច្រើនថ្ងៃមកហើយដែលដែនដីក្នុងប្រទេសបារាំងអាចជាច្រើនថ្ងៃមកហើយដែលដែនដីក្នុងប្រទេសបារាំងអាចជាច្រើនថ្ងៃមកហើយដែលដែនដីក្នុងប្រទេសបារាំងអាចជាច្រើនថ្ងៃមកហើយដែលដែនដីក្នុងប្រទេសបារាំងអាចជាច្រើនថ្ងៃមកហើយដែលដែនដី
ប្រទេសនៅវិបត្តិសង្គមដ៏ធ្ងន់ធ្ងរចាប់តាំងតែពីថ្ងៃច័ន្ទទី 20 7 មីនាមកកតកម្មទូទៅនិងគ្មានកំណត់ពេលមួយត្រូវបានធ្វើឡើងតាមការអំពាវនាវរបស់ក្រុមសហជីពពលរដ្ឋអ៊ូហ្គូយ៉ាន់ចាក់ក្មេងបន្តនាំគ្នាចុះផ្លូវធ្វើបាតកម្មសម្ដែងកំហឹងប្រឆាំងនឹងវិសមភាពនៅក្នុងសង្គមនិងភាពក្រីក្រប្រឈមទៅនឹងវិបត្តិសង្គមដែលកាន់តែពុះកញ្ជ្រោលនេះ
លោកនាយករដ្ឋមន្ត្រីបារាំងបណាកាសណែលបានប្រកាសបញ្ជូនបតិភូអន្តរក្រសួងទៅដោះស្រាយនៅក្នុងសប្តាហ៍នេះយើងនឹងវិលមកលំអិតជុំវិញព័ត៌មាននេះនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះដែលមានបាត់អន្តរការគុំពីគុយគុនធីរ៉ា ចំណែករដ្ឋអាមេរិកកំពុងតែត្រៀមខ្លួនចុះហត្ថលេខាលើក្រឹតច្បាប់ថ្មីមួយដែលមានខ្លឹមសារលុបចោលនៅវិធានការទាំងឡាយណាដែលលោកអូបាម៉ាបានដាក់ចេញដើម្បីលើកកម្ពស់វិស័យការពារបរិស្ថានរដ្ឋាភិបាលថ្មីរបស់លោកដូណាល់ត្រាំបានអះអាងថាក្រឹតថ្មីនឹងបង្កើតការងារឲ្យប្រជាជនអាមេរិកនៅក្នុងវិស័យធម្មពលធ្យូងថ្មនិងវិស័យឧស្សាហកម្មបូមប្រេងឆៅប៉ុន្តែសម្រាប់អ្នកជំនាញនិងសកម្មជនការពារបរិស្ថានបានសម្ដែងការព្រួយបារម្
ក្នុងការបញ្ចេញផ្សែងពុលនៅក្នុងបរិយាកាសសូមស្ដាប់មុំពិសី លោក ដូណាល់ ត្រាំ ប្រធានាធិបតីអាមេរិក នឹងអញ្ជើញទៅស្នាក់ការ ភ្នាក់ងារជាតិការពារបរិស្ថាន នៅរុស្ស៊ី ថ្ងៃអង្គារ ទី 28 មីនានេះ ដើម្បីចុះហត្ថលេខា លើក្រឹតច្បាប់ថ្មីមួយ ដែលរដ្ឋាភិបាលលោក ដាក់ឈ្មោះឲ្យថា ក្រឹតច្បាប់ដើម្បីឯករាជ្យភាព នៃវិស័យថាមពល វាជារឿងហួសចិត្តណាស់ ដែលពិធីចុះហត្ថលេខា នឹងធ្វើនៅស្នាក់ការ ទី ភ្នាក់ងារការពារជាតិបរិស្ថាន ក៏ប៉ុន្តែក្រឹតច្បាប់នេះ មានខ្លឹមសារផ្ទុយស្រឡះ ពីអ្វីដែលហៅថាជាការការពារបរិស្ថាន ព្រោះវានឹងលុបចោលនូវវិធានការជាច្រើន ដែលដាក់ចេញដោយរដ្ឋាភិបាលលោកបារ៉ាក់អូបាម៉ា ដើម្បីកាត់បន្ថយការបញ្ចេញឧស្ម័នពុលទៅក្នុងបរិយាកាសសូមរំលឹកថាលោកអូបាម៉ាបានដាក់ចេញនូវផែនការយុទ្ធសាស្ត្រមួយហៅថាផែនការថាមពលស្អាតស្អំដោយស្របទៅតាមការប្តេជ្ញាដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្តីពីអាកាសធាតុក្នុងផែនការនេះលោកអូបាម៉ាបានដាក់ចេញនូវវិធានការជាច្រើនដើម្បីកាត់បន្ថយការផលិតថាមពលដែលជះឥទ្ធិពលអាក្រក់ទៅលើបរិស្ថានដូចជាការដុតធ្យូងថ្មនិងការប្រើប្រាស់ប្រេងឥន្ធនៈជាដើមហើ
ដោយឡែកលោកចេមវ៉ាន់ណូស្ថានសាស្ត្រាចារ្យនៅសាកលវិទ្យាល័យវេស្តវើជីញៀបានលើកឡើងថាការដែលរដ្ឋាភិបាលលោកដូណាល់ត្រាំអះអាងថាក្រឹត្យច្បាប់ថ្មីនិងបើកផ្លូវឲ្យមានការបង្កើនការអភិវឌ្ឍវិស័យផលិតកម្មពលក្នុងដំណ័យថោកមិនថាធម្មពលឈូងថ្មឬឧស្សាហកម្មបំពេញទេដើម្បីជំរុញសន្ទុះសេដ្ឋកិច្ចអាមេរិកនិងបង្កើតការងារដោយឡែកលោកចេមវ៉ាន់ណូស្ថានសាស្ត្រាចារ្យនៅសាកលវិទ្យាល័យវេស្តវើជីញៀបានលើក
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយញឹមសុផាក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបទអន្តរកម្មពីគុជគុនធារាជុំវិញដែនដីគូយ៉ានរបស់បារាំងហើយអ្វីបានជាធ្លាក់ក្នុងវិបត្តិសង្គមធ្ងន់ធ្ងរដល់ម្លឹងនាទីបទយោការបស់យើងនៅថ្ងៃនេះសូមភារៈលើកឡើងពីការកកស្ទះចរាចរណ៍តាមផ្លូវអាចជះផលប៉ះពាល់ផ្លូវចិត្តអ្នកបើកបរនិងនឹងជុំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីអសរសិល្ប៍ខ្មែររបស់វ៉ាន់ឌីកអនភ្ញៀវប្រចាំថ្ងៃកាសវេរកថាបិកាសម្រាប់ត្រួតត្រងដល់អ្នកអង្កេតការនៅតែមានការបើកទទួលពីសប្បុរសជនរហូតដល់ក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខដែលសារតែមានកិច្ចការមួយចំនួនដែលអ្នកអង្កេតការត្រូវបំពេញក្រោយពេលដែលប្រកាសលទ្ធផលបោះឆ្នោតលោកមឿនតុលានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពកាងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ដែលជាសមាជិកនៅក្នុងបន្ទប់ស្ថានភាពបោះឆ្នោតនេះដែរបញ្ជាក់ថាការបញ្ជូនអ្នកអង្កេតការទៅគ្រប់ការិយាល័យបោះឆ្នោតរួមទាំងរបាយការដែលបញ្ជូនមកមជ្ឈមណ្ឌលកណ្ដាលនឹងត្រូវធ្វើឡើងដោយដំណាភៀបអភិក្រិតនឹងការទទួលខុសត្រូវតទៅនេះសូមស្ដាប់បទសម្ភាសន៍រវាងញឹមសុផលនិងលោកមឿនតុលាជំរាបសួរលោកមឿនតុលាបាទជំរាបសួរលោកសុផលបាទអរគុណដែលលោកអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFI បានធ្វើបទសម្ភាសន៍តាមរយៈខ្សែទូរស័ព្ទនៅថ្ងៃនេះជាភ្ញៀវប្រចាំថ្ងៃ
ជាការកត់សម្គាល់មុនពេលមានការបោះឆ្នោតម្ដងក្រុមអង្គការសង្គមស៊ីវិលតែងចងក្រងគ្នាបង្កើតជាបន្ទុកស្ថានការស្ដីពីការបោះឆ្នោតឆ្នាំ2017ដែលជាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4តាមការឲ្យដឹងដំណើរការការងារបន្ទុកស្ថានការនេះបានប្រព្រឹត្តទៅដោយមានការខ្វះខាតថវិកាជាគោលការណ៍តើអាចធ្វើទៅបានទេនៅពេលដែលតម្រូវការក្នុងការអនុវត្តកម្មវិធីនេះនៅមានការខ្វះខាតដូចនេះបាន បាទសពុសមូលថាតើមកដល់ពេលនេះយើងមានហ្វាន់បន្តគ្រប់តាវាអាចដំណើរការទៅរួចខ្ញុំក៏នឹងចង់បញ្ជាក់ថាតួនាទីរបស់បន្ទុកស្ថានការនេះក្រៅអំពីការឃ្លាំមើលដំណើរការនៃការបោះឆ្នោតនោះគឺយើងនឹងមានតួនាទីមួយទៀតគឺយើងនឹងរើសអ្នកអង្កេតការឯករាជ្យនឹងនៅក្នុងការបោះឆ្នោតខាងមុខនេះតាមរបាយការណ៍របស់កោជបនឹងបានបញ្ជាក់ថានៅទូទាំងប្រទេសកម្ពុជាទាំងមូលយើងនឹងមានការិយាល័យបោះឆ្នោតនឹងចំនួនពី 23,000 ប៉ុន្តែ ចឹងបន្ទុកស្ថានការយើងមានគម្រោងថានឹងពង្រីកអ្នកអង្គការម្នាក់ក្នុងការិយាល័យបោះឆ្នោតមួយមានន័យថាយើងត្រូវការអ្នកអង្គការចំនួនពី12,000 ពីព័ន្ធ 149កន្លែងដើម្បីឲ្យគ្រប់ចំនួនការិយាល័យពី12,000 ពីព័ន្ធ 149កន្លែងហើយក្រៅពីរឿងនេះគឺថាយើងនៅមានកាតព្វកិច្ចនេះគឺពង្រីកអ្នកអង្គការហ្នឹងឲ្យគាត់មានចំណេះដឹងឬក៏អនុវត្តតាមទូរទស្សន៍ជាអ្នកអង្គការប្រកបតាមច្បាប់ស្របតាមលក្ខណ្ឌចាក់ដើម ក៏ចូលបានកំណត់ក្រៅពីនេះគឺថាពង្រីកអ្នកអង្គការតាមការិយាល័យមួយឲ្យគ្រប់ពី12,000 ដល់ 149,000 ក៏មកគឺយើងបានទទួលថវិកាពីម្ចាស់ជំនួយអន្តរជាតិហ្នឹងសម្រាប់ជួយទៅដល់អ្នកអង្គការហ្នឹងចំនួន 10,000 ដុល្លារគាត់ទាំងពលរដ្ឋគាត់ឲ្យនឹងរួមជាមួយនឹងសម្ភារៈដូចជាអាវយឺតស្លាយប៉ាយទឹកអីគាត់ផងគឺទូទាត់ទៅគឺថាប្រហែលជាអស់ 80,000 ដុល្លាររៀលឬក៏ស្មើនឹង 20,000 ដុល្លារយ៉ាងហើយបានយើងដាក់ជាគម្រោងមួយយើងចង់ឲ្យមានការចូលរួមពីសំណាក់ប្រជារដ្ឋខ្មែរយើងដែលលោកជាម្ចាស់ឆ្នោតយើងឃើញថាអ្នកជំនួយបរទេសនឹងក៏បានជួយយើងជាង50%ហើយនៅតែ 50%ជាងទៀតដែលយើងត្រូវការការចូលរួមពី94%ប៉ុន្តែពេលនេះការចូលរួមរបស់បងប្អូនប្រជាប្រដ្ឋនឹងគឺបានចំនួន9,104អ្នកទៀតបានគ្រប់ពី12,148 បាទបន្ទុកស្ថានភាពរបស់ឆ្នោតឆ្នាំ2017គ្រោងដាក់អ្នកសង្កេតការឲ្យបានគ្រប់ការិយាល័យរបស់ឆ្នោតទូទាំងប្រទេសជាង20,000ការិយាល័យក៏ប៉ុន្តែមិនមានជំនួយថវិកាគ្រប់គ្រាន់តើបន្ទុកស្ថានភាពនៅតែទទួលថវិកាពីសពរស់ជនដដែលឬក៏មានការកំណត់ណាមួយបិទលែងទទួលហើយដំណើរការជាមួយនឹងអ្នកសង្កេតការដែលបន្ទុកស្ថានភាពអាចធានាបានជាបឋមដូចលោកមាន ប្រសាសន៍អំបញ្ញមិញហ្នឹងប្រមាណជាជាង10,500អ្នកនោះបាទបាទមកដល់ឥឡូវនេះគឺដំណើរការនៃការរៃអង្គការថវិកាពីបងប្អូនសប្បុរសជននឹងគឺនៅតែដំណើរការនៅតែបើកនៅឡើយទេហើយយើងនឹងបើកទទួលរហូតដល់យើងបានចំនួនគ្រប់សម្រាប់ ទៅចំណាយសម្រាប់អ្នកអង្គការពី12,000 រយសាយទៅ3អ្នកហ្នឹងហើយយើងបើករហូតទៅដល់បន្តពីបោះឆ្នោតហើយព្រោះបោះឆ្នោតហើយយើងគិតថានឹងអាចនៅមានដំណើរការនៃការឃ្លាំមើលតាមដានបើសិនជាមានការខ្វែងគំនិតគ្នារវាងក្របខ័ណ្ឌនយោបាយមានចំនួននយោបាយការដាក់អីទៀតគឺវាអាចនឹងមានការឃ្លាំមើលឬក៏ការ តាមដានរបស់ប្រតិទិនចឹងហើយបានជាយើងបើកការទទួលផ្លាតការនៃអង្គការនេះគឺរហូតទៅដល់បោះឆ្នោតហើយមានថាក្រោយថ្ងៃទី4ខែមិថុនាឆ្នាំ2020ហ្នឹងក៏យើងនៅតែទទួលដែរបាទហើយខ្ញុំក៏នៅចង់បញ្ជាក់ដែរថាគោលបំណងដែលយើងដាក់អ្នកអង្គការឲ្យបានគ្រប់ការិយាល័យទាំងអស់ចំនួន 20,000 ដុល្លារនឹងយើងមិនដែលមានលទ្ធភាពដាក់ពង្រីកអង្គការឲ្យគ្រប់ការិយាល័យទេហើយយើងតែងតែឃើញមានចំនួននយោបាយបន្តពីមានការបោះឆ្នោតបាក់មួយអះអាងថាគ្រួសារប៉ុណ្ណេះបាក់មួយអះអាងថាគ្រួសារប៉ុណ្ណោះហើយតែងតែជួបនៅការជាប់គាំង
ແລະຍຸບາຍໄດ້ຖືឲ្យມີផលជាអវិជ្ជមានមួយចំនួនទៅដល់សង្គមមានផលអវិជ្ជមានមួយចំនួនទៅដល់ការអភិវឌ្ឍជាតិដាក់ដាក់នឹងអញ្ចឹងគោលបំណងរបស់យើងដែលយើងដាក់អ្នកអង្គការឲ្យបានគ្រប់ការយល់ឡើងនេះគឺថាយើងចង់ធ្វើសាកសីនៃលទ្ធផលឆ្នោតហ្នឹងថាតើអ្នកណាជាអ្នកឈ្នះហើយអ្នកណាបានប្រមាណហើយយើងចង់បញ្ចប់នៅចំនួននយោបាយនៅក្នុងប្រទេសកម្ពុជាយើងយើងចង់បានប្រព្រឹត្តយុទ្ធសាស្ត្រនៅក្នុងដំណើរការនៃការបោះឆ្នោតនេះទីកម្មជានេះបាទបាទនៅពេលណាបន្ទុកស្ថានភាពយល់ថាជាការបិទបញ្ចប់ការទទួលជំនួយសម្រាប់អ្នកសង្កេតការណ៍ព្រោះថាតកតងទៅនឹងការទទួលនឹងហើយអ្នកសង្កេតការណ៍ក៏ត្រូវចូលរួមនៅក្នុងកម្មវិធីនានាដែរដូចជាកម្មវិធីបណ្ដុះបណ្ដាលដូច្នេះការបណ្ដុះបណ្ដាលបាទដូចជាមិនអាចធ្វើបន្តបន្តគ្នាទេបើយើងគិតទៅតាមកម្មវិធីតែមានកាលវិភាគមួយកំណត់ដែរអញ្ចឹងជំនួយ នៅតែទទួលក៏ប៉ុន្តែការបន្ថែមអ្នកសង្កេតការឲ្យបានគ្រប់ចំនួន22,148ការយ៉ាឡៃនឹងមានការបន្ថែមនៅពេលក្រោយឬក៏បញ្ចប់ត្រឹមអ្នកសង្កេតការដំបូងដែលបានបណ្ដុះបណ្ដាលនឹងបាទ យើងបែងចែកគ្នាឲ្យច្បាស់កន្លែងហ្នឹងវាមានពីរដែលយើងត្រូវបែងចែកគ្នាមួយគឺយើងជ្រើសអ្នកអង្គការយើងឥឡូវដំណើរការក្នុងការជ្រើសអ្នកអង្គការហើយមកដល់ពេលនេះយើងរើសអ្នកអង្គការហ្នឹងបានប្រមាណ ក្រុមមណ្ឌលវាមានច្រើនកាយឡៃមានច្រើនយ៉ាងហ្នឹងក្នុងមណ្ឌលវាមានច្រើនកាយឡៃហើយតម្លៃឬមួយទៀតគឺរឿងការទទួលមូលនិធិឧបត្ថម្ភសម្រាប់អ្នកអង្គការហ្នឹងដោយសារតែឥឡូវនេះយើងនៅខ្វះ9,000បរិយាជនអ្នកទៀតថាការសម្រាប់គ្រប់គ្រងអ្នកអង្គការបោះឆ្នោតហ្នឹងអញ្ចឹងថាវិការយើងនៅតែទទួលហើយតម្លៃយើងនឹងធ្វើបច្ចុប្បន្នភាពជាប្រចាំចំពោះមូលនិធិដែលយើងបានពីបងប្អូនសប្បុរសជនថាតើមកដល់ពេល នេះមានថវិកាប្រមាណហើយសម្រាប់ទៅគាំទ្រអ្នកអង្គការចំនួនម៉ាន់អ្នកគឺថាយើងនឹងធ្វើបច្ចុប្បន្នភាពនៅក្នុង website មួយជា website របស់បន្ទុកស្ថានការណ៍ហ្នឹងគឺ CambodianWaterVoice.org កន្លែងនេះគឺថាបងប្អូនជីវិតគាត់លោកអាចមើលឃើញបានហើយតាមពិតដូចខ្ញុំជំនឿគឺថាយើងទទួលរហូតដល់ពេលបើសិនជាយើងអាចទទួលបានមុនថ្ងៃទី4ខែ6គឺយើងប្រកាស ថាយើងឈប់ទទួលអាវកាសម្រាប់គ្រប់គ្រងអ្នកអង្គការទាំងហ្នឹងប៉ុន្តែបើសិនជាយើងទទួលអត់ទាន់គ្រប់ទេគឺយើងនៅបើទទួលទៀតរហូតដល់ខែ6ឆ្នាំ2017ហ្នឹងបាទមានន័យថាបើទទួលថាវិការមិនគ្រប់ក៏ដោយក៏បន្ទុកស្ថានភាពធ្វើការទៅតាមចំនួនអ្នកអង្គការជាក់ស្ដែងដែលរើសបានហើយនឹងយកមកបណ្ដុះបណ្ដាលមិនចឹងបាទ ពីការបាត់បាទជាការបាត់ឥឡូវនេះយើងជំនឿមិនតិចហ្នឹងគឺថាមកដល់ពេលនេះយើងបានប្រមើលបួនពាន់ប្រាំរយហើយចំពោះដើមរបស់យើងយើងចង់បានពីម៉ឺនពីពាន់មកសាយសិបបីបាទអញ្ចឹងបើទោះជាយើងអត់បានគ្រប់ពីម៉ឺនពីពាន់មកសាយសិបបីនឹងក៏ដោយក៏ប៉ុន្តែយើងនៅតែអាចធ្វើកិច្ចការនឹងបានយើងនៅតែអាចតាមដាននៅដំណើរការនៃការបោះឆ្នោតយើងនៅតែអាចប្រមូលលទ្ធផលនៅតាមការិយាល័យនីមួយៗហ្នឹងដើម្បីយកមកសរុបទៅជាសាកសី មួយថាតើលទ្ធផលនៃការបោះឆ្នោតឆ្នាំ2017នឹងមានអ្នកគុំសង្កាត់ថាតើបាក់ណាបានចំណេញប្រមាណគឺយើងនឹងចេញជារបាយការណ៍អង្គការរបស់យើងមួយបាទតើបន្ទុកស្ថានភាពនេះត្រូវរ៉ាប់រងឬក៏ដំណើរការការងារនឹងដោយរបៀបណានឹងមានការបែងចែកជាក្រុមការងារមកពីអង្គការសង្គមស៊ីវិលសំខាន់ៗយ៉ាងដូចម្ដេចទៅលោកមឿនតុលាបាទ បន្ទុកស្ថានការណ៍នេះគឺយើងមានលេខាធិការគឺបច្ចុប្បន្នគឺទទួលរ៉ាប់រងទទួលកិច្ចក្នុងការធ្វើជាលេខាធិការ យើងមានការប្រជុំគ្នាជាប្រចាំរៀងរាល់មួយសប្តាហ៍ម្ដងដើម្បីធ្វើបច្ចុប្បន្នភាពដើម្បីទៅជួយអំពីផែនការបន្តពីដំណាក់ហ្នឹងហើយយើងបានបែងចែកគ្នាជាបួនក្រុមក្រុមការងារសំខាន់ៗក្រុមការងារមួយគឺធ្វើការទៅលើខាងផ្នែកមីឌាខាងផ្នែកសារព័ត៌មានដែលគាត់នឹងបង្កើតជាវីដេអូឃ្លីបឬមួយក៏ជាឃ្លីប តុក្កតាដែលអប់រំទៅដល់អ្នកបោះឆ្នោតរបៀបបោះឆ្នោតរបៀបអង្គការបោះឆ្នោតការចូលរួមជាអ្នកអង្គការបោះឆ្នោតដាក់ហើយនឹងធ្វើបច្ចុប្បន្នភាពអំពីស្ថានភាពនយោបាយស្ថានភាពនៃដំណើរការនៃការបោះឆ្នោត
ក្រុមការងារទីមួយគឺក្រុមមីឌៀការងារទីពីរគឺក្រុមអន្តរកម្មក្រុមអន្តរកម្មនេះគឺបំពេញទៅដោយអ្នកច្បាប់និងមានក្រុមមេធាវីដើម្បីធ្វើអន្តរកម្មក្នុងករណីអ្នកអង្គការបោះជើងនេះគាត់ត្រូវបានរារាំងឬមួយក៏ត្រូវអើងឬមួយក៏ទុកបុកម្នឹងដោយក្រុមណាមួយគឺមានក្រុមអន្តរកម្មនោះជាអ្នកធ្វើអន្តរកម្មហើយខ្ញុំសូមបញ្ជាក់ដែរថាអ្នកអង្គការនឹងគឺថាយើងនឹងដាក់ពាក្យ ជូនឈ្មោះគាត់ទៅកោជបដើម្បីឲ្យកោជបយើងសុំការបញ្ជាក់ស្លាកជាអ្នកអង្គការសອບច្បាប់ដើម្បីឲ្យគាត់មានសិទ្ធិក្នុងការធ្វើអង្គការក្នុងការយឡៃក្នុងមានសិទ្ធិក្នុងការអង្គការនៅក្នុងបន្ទូលបោះឆ្នោតនានានឹងឲ្យសອບច្បាប់យើងធ្វើអ្វីៗគឺទៅស្របទៅតាម ច្បាប់ប្រមួយក៏លក្ខខណ្ឌដែលកោជបបានកំណត់ក្រុមការងារទីគឺក្រុមការងារខាងផ្នែកអ្នកវិភាគមានថាជាក្រុមអ្នកដែល តាមដានស្ថានភាពវិភាគស្ថានភាពតើស្ថានភាពអាចនឹងទៅល្អឬមួយក៏អាចនឹងទៅជាដំណាក់កាលមួយដែលយើងត្រូវប្រកាសអាសន្នឬមួយក៏មិនហើយនៅក្រុមទី4គឺក្រុមការងារស្ត្រីបាទជាទូទៅកោជបបានទទួលស្គាល់យ៉ាងពេញលេញពីការដាក់អ្នកសង្កេតការឯករាជ្យនៅតាមការិយាល័យបោះឆ្នោតនានាក៏ប៉ុន្តែលទ្ធផលដែលអ្នកអង្កេតការប្រមូលបាននិងការវាយតម្លៃដោយអង្គការសង្គមស៊ីវិលឬមួយលទ្ធផល ដែលចេញដោយបន្ទុកស្ថានភាពបោះឆ្នោតតើមានការទទួលស្គាល់កម្រិតណាដែរពីកោជបឬពីគណៈបញ្ញោបាយនានានោះបាទជាគោលការណ៍អ្វីដែលយើងព្យាយាមធ្វើនេះគឺយើងព្យាយាមធ្វើដោយមានដំណាក់ពីបំផុតបើសិនជាគណៈបញ្ញោបាយអាចមានអ្នកអង្គការគ្រប់ហើយគាត់មានបតាំងក៏យើងអាចនឹងផ្សេងផ្ទាត់ជាមួយនឹងខ្វះតាំងរបស់គាត់ដែរខ្ញុំជឿថាអ្វីដែលយើងព្យាយាមយើងធ្វើដោយដំណាក់ទៀតយើងធ្វើដោយ ការទទួលខុសត្រូវអញ្ចឹងផងថាគណៈបញ្ញោបាយណាមួយដែលគាត់ទទួលស្គាល់ឬមិនទទួលស្គាល់យើងប្រកាន់យកចំពោះមួយគឺយើងអភិក្រិតយើងបង្ហាញនៅរបាយការណ៍ចុងក្រោយនៃអង្គការអង្គការរបស់យើងនេះគឺជាពោះវាពិបាកនឹងបដិសេធតែតែមានតែរូបលេខមានតែរូបថតមកទីហ្នឹង ដោយអរពេលជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់លោកមឿនតុលានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់បទសម្ភាសន៍ដល់វិទ្យុ RFI យើងខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណហើយសូមជម្រាបលាបាទ កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់កូឌីអ៊ីនសម្រាប់ព្យាបាលការឈឺចុកចាប់ខ្លាំងដូចជាឈឺក្បាលខ្លាំងឈឺធ្មេញខ្លាំងផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង
ជីវៈសិក្សានៅ CUS សហគមន៍សារីរៀងខ្មែរលោកបណ្ឡាផ្លៃឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលតេតងទូរស័ព្ទលេខ 0773 299 9330និង 02 739 9540 ទឹកក្នុងនីតិព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយានយីពីហេតអ្វីបានជាដែនដីគូយ៉ានរបស់បារាំងធ្លាក់ក្នុងវិបត្តិសង្គមធ្ងន់ធ្ងរដល់ម្លឹងជំនាញព័ត៌មាននេះយានមានបាត់អន្តរាគមពីគួយគុនធារាជំរាបសួរគុនធារាសួស្តីសុផាន់គុនធារាដំបូងខ្ញុំចង់ឲ្យគុនធារាជំរាបជូនលោកអ្នកស្ដាប់របស់យើងបន្តិចអំពីដែនដីគូយ៉ាន សុផាន់គឺជាដែនដីរបស់ប្រទេសបារាំងនៅឯនីសមុទ្រក្បែរទ្វីបអាមេរិកខាងត្បូងស្ថិតចម្ងាយ 7,000 គីឡូម៉ែត្រពីទីក្រុងប៉ារីសនិងដែលមានព្រំដែនជាប់នឹងប្រទេសប្រេស៊ីលនិងប្រទេសស៊ូរីណាមគូយ៉ាន់មានផ្ទៃក្រឡាដីដល់ទៅ 83,000 គីឡូម៉ែត្រក្រឡាតែមានពលរដ្ឋរស់នៅតែជិត25,000នាក់ប៉ុណ្ណោះនាពេលបច្ចុប្បន្នតែនឹងអាចកើនដល់ទៅ 40,000នាក់នៅឆ្នាំ 2030 ពរដ្ឋគូយ៉ាន់ជាពរដ្ឋចម្រុះជាតិសាសដែលមានសឹងពាក់កណ្ដាលជាជនអន្តរប្រវេសន៍ហូរចូលពីប្រទេសអាមេរិកឡាទីនជិតខាងពិសេសពីប្រទេសប្រេស៊ីលហៃទីនិងប្រទេសអាស៊ូរីណាមហើយមានការប្រើភាសានិយាយនៅក្នុងថ្នាក់រៀនរហូតដល់ទៅ14ភាសាឯណោះជាដែនដីមួយរបស់បារាំងនៅឯនីសមុទ្រតែគូយ៉ាន់មានសក្តានុពលធម្មជាតិគួរឲ្យចាប់អារម្មណ៍ព្រោះមានផ្ទៃដីរហូតដល់ទៅ 93%
ដែលមានដីដាំដុះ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 ដាំដុ
ដោយលោកអតីតប្រធានាធិបតីបារាំងឧត្តមសេនីយ៍ដឹកគុលបច្ចុប្បន្ន មជ្ឈមណ្ឌលអវកាសគូរូគ្រប់គ្រងដោយទីភ្នាក់ងារអវកាសអឺរ៉ុបហើយគឺនៅមជ្ឈមណ្ឌលអវកាសគូរូនោះឯងដែលមានការបាញ់បញ្ជូនផ្កាយរណបអឺរ៉ុបអារ្យានផ្កាយរណបវេងការបស់អ៊ីតាលីឬមួយក៏ផ្កាយរណបអសូយូរបស់ប្រទេសរុស្ស៊ីជាដើមសព្វ័នចាគុនធីរ៉ាតាមានហេតុផលអ្វីបានជាជំរុញឲ្យដែនដីហ្គូយ៉ាណីធ្លាក់ក្នុងវិបត្តិធ្ងន់ធ្ងរនេះពេលនេះ បើគេពិនិត្យមើលមួយផ្លែទៅសម្ព័ន្ធវិបត្តិដែលកំពុងផ្ទុះឡើងនៅដែនដីហ្គូយ៉ាណីពេលនេះហាក់ទើបកើតមាននៅថ្ងៃម្សិលមិញឬថ្ងៃនេះតែតាមពិតទៅនោះជាវិបត្តិប្រចាំថ្ងៃដែលបានកើតមានតាំងពីយូរយារណាស់មកហើយគ្រាន់តែថាវាទើបតែផ្ទុះចេញនៅពេលនេះគេអាចប្រដូចវិបត្តិសង្គមនៅហ្គូយ៉ាណីទៅនឹងដំបៅបោះមួយដែលបានលេចរូបរាងអស់ជាច្រើនឆ្នាំតែទើបទុំជោបៃធ្លីហៀទឹកពេលនេះ អស់ជាច្រើនឆ្នាំមកហើយដែលពលរដ្ឋគូយ៉ានមានអារម្មណ៍ថាពួកគេត្រូវបានអាជ្ញាធរបារាំងនៅទីក្រុងប៉ារីបំភ្លេចចោលមិនគិតគូរប្រៀបដូចជាកូនគ្មានអនាព្យាបាលអស់ជាច្រើនទស្សវត្សមកហើយដែលពលរដ្ឋគូយ៉ានមានអារម្មណ៍ថាដែនដីរបស់ខ្លួនដែលស្ថិតក្រោមបាវចនាសេរីភាពសមភាពនិងភេត្រភាពនៃសាធារណរដ្ឋបារាំងហាក់លែងស្ថិតក្នុងសាធារណរដ្ឋទៀតឡើយអស់រយៈពេលជាយូរមកហើយដែលរដ្ឋាភិបាលបារាំងបានទុកឲ្យពលរដ្ឋ
ដែនដីនៅឯនីយសមុទ្រហើយកាលពី71ឆ្នាំមុនពលក្នុងឆ្នាំ1946រដ្ឋាភិបាលបារាំងបានអនុម័តច្បាប់មួយស្តីពីសមភាពនៃដែនដីនៅឯនីយសមុទ្រ តែ 76ឆ្នាំក្រោយមកច្បាប់មួយនេះមិនសូវបានគោរពឲ្យបានត្រឹមត្រូវនោះបើទោះបីជាមានការងារជាច្រើនត្រូវបានធ្វើដើម្បីប្រយោជន៍ដែនដីទាំងនោះក៏ដោយដូច្នេះពិតជាគ្មានអ្វីគួរឲ្យភ្ញាក់ផ្អើលទេដែលបុរដ្ឋគូយ៉ាន់ដែលក្រហាយនាំគ្នាចុះផ្លូវធ្វើបាតកម្មតវ៉ាព្រោះពួកគេឆ្អែតឆ្អន់និងមិនអាចទ្រាំទ្រនឹងស្ថានភាពដោយសពថ្ងៃទៀតបានទេអាសព័ន្ធចាអ្វីទៅដែលជាបញ្ហារបស់ពលរដ្ឋគូយ៉ាន់ដែលម
ការងារធ្វើទី2កំណើនអសន្តិសុខនិងទី3វិសមភាពក្នុងសង្គមនិយាយពីភាពអត់ការងារធ្វើមានពលរដ្ឋគូយ៉ាងសកម្មរហូតដល់ទៅ23%ដែលគ្មានការងារធ្វើដល់ទាត់ខ្ចល់គឺជាអត្រាមួយខ្ពស់ខ្លាំងណាស់បើធៀបនឹងអត្រាអ្នកអត់ការងារធ្វើនៅទូទាំងប្រទេសបារាំងដែលមានតែ9%រយធ្ងន់ធ្ងរជាងគេគឺអត្រាអ្នកអត់ការងារធ្វើនៅក្នុងចំណោមយុវជនចន្លោះពី15ទៅ21ឆ្នាំដែលមានរហូតដល់ទៅ40%ជាលក្ខណៈស្វ័យប្រវត្តិសម្ព័ន្
ក្រីក្រក្នុងចំនួនពលរដ្ឋគូយ៉ានជិត25,000នាក់អត្រាអ្នកក្រីក្រមានដល់ទៅ41,700ពលមានអ្នកក្រដល់ទៅ83,700ពលច្រើនជាងដាច់ឆ្ងាយណាស់ធៀបនឹងអត្រាអ្នកក្រីក្រនៅទូទាំងប្រទេសបារាំងដែលមាន14%. និយាយពីកត្តាអសន្តិសុខគូយ៉ានជាដែនដីបារាំងដែលមានចំនួនឃាតកម្ម ពី1,636លើក្នុងឆ្នាំ2014ដល់ទៅ2,338លើក្នុងឆ្នាំ2015បន្តមកទៀតនៅមានអំពើហិង្សាបង្កចេញពីការជួញដូរគ្រឿងញៀននិងការជួញដូរសម្បត្តិធម្មជាតិដោយខុសច្បាប់ ទាក់ទងនឹងកត្តាវិសមភាពក្នុងសង្គមគឺកម្លាតជីវភាពរស់នៅប្រចាំថ្ងៃរវាងពលរដ្ឋគូយ៉ាននិងពលរដ្ឋរស់នៅក្នុងទឹកដីបារាំងផ្សេងទៀតពិសេសតម្លៃទំនិញហូបចុកប្រចាំថ្ងៃនៅគូយ៉ានថ្លៃជាងនៅដែនដីផ្សេងទៀតដល់ទៅ40%ដោយសារតែទីផ្សារក្នុងស្រុកមិនសូវអភិវឌ្ឍហើយតម្លៃពុនលើទំនិញនាំចូលមានអត្រាខ្ពស់
ដែលអាចដំឡៃលំនៅឋានវិញក៏មានដំឡៃថ្លៃជាង12%ដែរសុផាន់ចាគុនធីរាមួយវិញទៀតអ្វីទៅគឺជាដំណោះស្រាយដើម្បីបញ្ចប់ភាពពុះកញ្ជ្រោលនេះចម្លើយមានតែមួយគត់សុផាន់រដ្ឋាភិបាលបារាំងត្រូវតែរួចរាន់ពីនិតមើលឡើងវិញនៅគោលនយោបាយរបស់ខ្លួនចំពោះដែនដីនៅឯនីយសមុទ្រនិយាយជារួម នឹងនៅដែនដីគូយ៉ាននិយាយដោយឡែកនយោបាយដែលទីក្រុងប៉ារីសមិនគួរបន្តអនុវត្តនោះគឺការជួយដោះស្រាយក្នុងគ្រាមានអាសន្នម្ដងពោលត្រូវមានគោលនយោបាយអភិវឌ្ឍជាក់ស្ដែងនិងយូរអង្វែងគូយ៉ានជាដែនដីមួយដែលមានសក្តានុពលសេដ្ឋកិច្ចនិងធម្មជាតិច្រើនពិសេសរ៉ែមាសរ៉ែពេជ្រនិងរ៉ែបុកស៊ីតដែលរដ្ឋាភិបាលបារាំងត្រូវធ្វើការអភិវឌ្ឍឲ្យដល់កម្រិតអតិបរមាដើម្បីចូលរួមកាត់បន្ថយភាពក្រីក្រអ្នកអត់ការងារធ្វើ
ពីសេសក្នុងវិស័យអតិភិបមួយចំនួនរួមមានមន្ទីរពេទ្យពិសេសក្នុងវិស័យអប់រំដើម្បីអនុញ្ញាតឲ្យក្មេងៗអាចបន្តសិក្សាបានវិញឆ្ងាយពោះថាសពថ្ងៃនេះមានក្មេងចិត្ត52%បានបោះបង់ការសិក្សាត្រឹមសាលាបឋមសិក្សាហើយមានយុវជនចន្លោះ15ទៅ21ឆ្នាំតែពាក់កណ្ដាលប៉ុណ្ណោះដែលបានចូលសាលារៀនឃើញថាទាំងនេះសុទ្ធសឹងជាកត្តាអតិភិបសម្រាប់ទីក្រុងប៉ារីដើម្បីរំងាប់កំហឹងរបស់ពលរដ្ឋគូយ៉ាន តាមដងវិថីនានានៅក្នុងរាជធានីភ្នំពេញនៅម៉ោង5:07ព្រឹកនៅម៉ោង5:00ល្ងាចតែងតែមានរថយន្តម៉ូតូរាប់សិបគ្រឿងប្រជ្រៀតគ្នាទៅតាមគោលដៅរៀងៗខ្លួនភៀបប្រញាប់ប្រញាល់របស់អ្នកបញ្ជាយានយន្តបានរុញច្រានឲ្យស្ថានភាពចរាចរណ៍នៅលើវិថីទាំងនោះជាប់កកស្ទះមិនលោះថ្ងៃនៅលើដងវិថីដែលកំពុងតែកកស្ទះទាំងនោះអ្នកបើកបរខ្លះហាក់បង្ហាញភៀបប្រញាប់ប្រញាល់ទាំងអ្នកបើកបរខ្លះបានប្រើពាក្យសម្ដីមិនសមរ
ការកកស្ទះនៅក្នុងទីក្រុងបានខ្លាយជារឿងធម្មតាទៅហើយសម្រាប់អ្នកបើកបរគ្រប់រូបដូចជាការរៀបរាប់របស់អ្នកធ្វើចរាចរណ៍មួយចំនួនដែលពួកគាត់ភាគច្រើនបានជួបបញ្ហាប្រឈមគឺការធុញថប់ហើយឆាប់ខឹងពេលជួបការកកស្ទះម្ដងតែមានចិត្តរបស់អ្នកថាដើរយើងធ្វើម៉េចចុះក្នុងខ្លួនយើងឬម៉េចកំហឹងថាបកស្ទះកំពុងបញ្ញាកំពុងអីចឹងណាតែថាតយោបងប្អូននេះមានគ្រោះថ្នាក់អីចឹងទៅមានអារម្មណ៍ថាឆាប់ខឹងដែរទៅហើយហ្មង បញ្ជាក់ទេយើងវិញ្ញាបោះពេលយើងវិញ្ញាបទៅមកជួបបញ្ហាអញ្ចឹងទៀតទៅមូលម៉ៅដែរមូលម៉ៅធុញហ្នឹងធុញមូលម៉ៅយើងត្រូវការបញ្ញាទៅវាកកស្ទះហ្នឹងមានការខឹងបើទៅម៉េចយើងត្រូវស្ទះអញ្ចឹងហើយតាមបំណើហើយមានអារម្មណ៍ថាដូចធុញថប់ក្នុងខ្លួនអសិលសុវត្ថិភាពហើយទៅចង់ឲ្យទៅរលូនដើម្បីឆាប់ទៅដល់ខ្លួនដែរ លោកអៀចារ្យអ្នកវិភាគឯករាជ្យផ្នែកសុខាភិបាលចរាចរណ៍បានថ្លែងថាការជួបប្រទះការកកស្ទះចរាចរណ៍នោះមិនត្រឹមតែប៉ះពាល់ដល់ផ្លូវចិត្តទេវាក៏ប៉ះពាល់ដល់ផ្លូវកាយផងដែរបាទតាមការអង្កេតនិងការពិភាក្សាជាមួយអ្នកដែលជាប់ជួបបញ្ហាហ្នឹងយើងឃើញថាភាគច្រើនគាត់បានយាយលើកឡើងពីបញ្ហាហ្នឹងកាលណាការជួបប្រទះនឹងការកកស្ទះចរាចរណ៍ហ្នឹងវា ធ្វើឲ្យប៉ះពាល់ទៅដល់ទីមួយតែទាំងផ្លូវចិត្តនិងផ្លូវកាយលោកអៀចារ្យបន្ថែមថាផ្លូវកាយហ្នឹងគឺធ្វើឲ្យការនៅក្នុងរថយន្តឬក៏នៅលើម៉ូតូយូរហ្នឹងធ្វើឲ្យគាត់ឈឺខ្លួនប្រាណដល់ឈឺចង្កេះឈឺពេលសម្លឹងយូរអីហ្នឹងទៅក៏វាខ្សោយភ្នែកខ្សោយត្រចៀកដែលវាថ្លង់អីហ្នឹងហើយពេលដែល ព្រឹត្តិជីវមតវិញវាមានផ្សែងវាបំពុលដល់សុខភាពគាត់ការមើលនៅកម្ដៅថ្ងៃអីយូរអញ្ចឹងទៅវាធ្វើឲ្យខ្សោយភ្នែកគាត់យ៉ាងដែរនឹងជាផលប៉ះពាល់ទៅលើផ្លូវកាយរបស់គាត់ចំណែកការប៉ះពាល់ដល់ផ្លូវចិត្តវិញលោកថាផលប៉ះពាល់ទៅលើផ្លូវចិត្តរបស់គាត់ធ្វើឲ្យគាត់ជួបប្រទះនៅភាពធុញថប់អញ្ចឹងហើយមានការខឹងមួម៉ៅច្រើនដែរនៅពេលដែលជួបប្រទះការកកស្ទះនឹងច្រើនហើយ ការកកស្ទះចរាចរណ៍នេះវាអាចធ្វើឲ្យដំណើរ
ในการធ្វើដំណើររបស់គាត់នោះវាយឺតយ៉ាវហើយទីពីរបន្ទាប់ពីស្ទះនោះយើងសង្កេតឃើញអ្នកដែលឆ្លងផុតពីអាកាសស្ទះនោះគាត់ច្រើនដល់បើកលឿនហ្មងដោយសារតែគាត់ត្រូវតាមទាន់ផែនការរបស់គាត់អញ្ចឹងយើងសង្កេតឃើញបន្ទាប់ពីស្ទះនោះគាត់ច្រើនដល់បើកលឿនហើយវាអាចបង្កឲ្យមានគ្រោះថ្នាក់ដែរតែពីបញ្ហាអាកាសស្ទះនឹងដែរ លោកសោមច័ន្ទសវណ្ណរាអនុប្រធានដែលបានតំណងចិត្តវិទ្យានៃសាកលវិទ្យាល័យភូមិមិនភ្នំពេញបានបញ្ជាក់ថាអញ្ចឹងចង់និយាយថាការកកស្ទះចរាចរណ៍នេះបើតាមធម្មតាយើងមើលទៅវាជាបុព្វហេតុហើយណាវាជាបុព្វហេតុដែលបណ្ដាលឲ្យយើងនឹងមានបញ្ហាសុខភាពផ្លូវចិត្តហើយអង្គុយនៅក្នុងបន្ទប់ការិយាល័យរបស់លោកដែលជុំវិញនោះសុទ្ធតែជាសិភៅនិងឯកសារស្រាវជ្រាវពាក់ព័ន្ធនឹងជំងឺផ្លូវចិត្តលោកសោមច័ន្ទសវណ្ណរាដែលជ
ຄົນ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 
ផ្លូវចិត្តផ្លូវកាយនឹងអន់ហើយលោកសវណ្ណរាបន្តថាអញ្ចឹងអូនឯងមានសង្កេតឃើញនេះពេលដែលស្ទះចរាចរណ៍មនុស្សយ៉ាងម៉េចមនុស្សចេញឆ្វេងចេញស្ដាំចេញឆ្វេងចេញស្ដាំដើម្បីអីដើម្បីគិតចេញអំពីអាការខប់អារម្មណ៍ព្រោះស្ទះចរាចរណ៍ធ្វើឲ្យយើងថប់អារម្មណ៍ កំពុងតែអង្គុយនៅលើម៉ូតូកង់3ដោយមិនចាប់អារម្មណ៍នឹងសកម្មភាពប្រទួងគ្នាដណ្ដើមមួយរបស់អ្នករត់កង់3ផ្សេងទៀតនៅក្បែរនោះលោកសុកផាលីដែលមានបទពិសោធន៍រត់កង់3រាប់សិបឆ្នាំមកហើយបានថ្លែងថាជាទម្លាប់លោកតែងចេញប្រកបរបរនេះនៅម៉ោង 6 ខ្នងមកខ្លួនយើងអនុមាយកំហឹងថាគាត់ស្ទះប្រុងបញ្ញាប្រុងអីចឹងណាតែថាតយោបងប្អូននេះមានគ្រោះថ្នាក់អីចឹងទៅមានការកក់ស្ទះខ្លាំងយើងថាចុងកាល់យើងពងបើកអត់ដឹងអាឡានមកឆាពីមុខឲ្យទៅគេអាឡានហ្នឹងទៅវាប៉ះពីគ្នាទីជួចចឹងទៅកន្លងមកក៏មានការប៉ះទង្គិចសម្ដីគ្នារវាងអ្នកបើកបរដូចគ្នាដែរនេះបើតាមលោកសុផាលីគេរត់រឿងញោមមុនហ្នឹងចា ຈັດບານນະຈະໃຫຍ່ດາຕາឲ្យវិញຖ້າໝິດຈົງກາລເຈິງມີນາອາເພີເພືອງສາໄດ້ດາໃຫຍ່ເວມັນຫາສະຮູບມາເລືອຍເຈິງຈັ່ງນະຄ້າງຄເມງຄເມງຍັງໃຫຍ່ມາເລືອຍເຈິງເຈິງຖືລະພົກບານໃຫ້ກໍມີນະນ້ອງຈັ່ງເອີມາໃຫ້ລັງດາເຈິງມາຫມົດມອນຄ້າງມັນແຕ່ນຍົມຈຸດຈັດອັດບານຖ້າឲ្យវិញເຈົ້າທີ່ງັດມອດ ការប៉ះទង្គិចសម្ដីគ្នារវាងអ្នកបើកបរមួយចំនួននោះលោកសោមច័ន្ទសវណ្ណរាអនុប្រធានឯកតំបងចិត្តវិជានៃសកលវិទ្យាល័យភូមិមិនភ្នំពេញបានបន្ថែមថាអាខឹងអាកំហឹងនេះគឺជារូបសញ្ញារបស់ថាបរំថាបរំវាមានកំហឹងវាមានឈឺក្បាលវាមានដេកមិនលក់វាមានខ្សោយអស់កម្លាំងស្លេកស្លាំងស្គមញ៉ាំបាយម្បានអីទៅអានោះជារូបសញ្ញាជាសញ្ញាណាឬក៏គេហៅថាលក្ខណៈពិសេសរបស់ថាបរំ ថាបារម្ភគឺជារូបវិនិច្ឆ័យឈ្មោះជំងឺណាអញ្ចឹងអាខឹងនឹងគឺជាប្រតិកម្មដែលកើតឡើងដោយសារអាថាបារម្ភនឹងដែលភាសាបច្ចេកទេសគេហៅថា anxiety ការសិក្សាមួយរបស់សមាគមវិទ្យាសាស្ត្រអនតារីអូ College នៃប្រទេសកាណាដាកាលពីឆ្នាំ2005បានបង្ហាញថាអំពើហិង្សាឬកំហឹងដែលកើតឡើងនៅលើផ្លូវថ្នល់គឺជាឧទាហរណ៍មួយនៃជំងឺផ្លូវអារម្មណ៍ដែលជាប់ទាក់ទងនឹងការបើកបររបស់មនុស្សនៅតាមផ្លូវការសិក្សានេះក៏បានលើកឡើងថាមូលហេតុចម្បងពីរដែលជំរុញឲ្យអ្នកបើកបរមានកំហឹងក្នុងពេលបើកបរគឺដោយសារពួកគេប្រញាប់ប្រញាល់ពេកនឹងការកកស្ទះចរាចរណ៍នៅប្រទេសកាណាដាករណីនេះកើតឡ
ហើយនឹងពេលល្ងាចពី 05:00 រហូតដល់ 08:00 ហ្នឹងគឺមានការកកស្ទះខ្លាំងដែរ
បាទតាមលោកសវណ្ណរាការកកស្ទះចរាចរណ៍គឺបណ្ដាលឲ្យថប់អារម្មណ៍ដែលជាផ្នែកមួយនៃជំងឺផ្លូវចិត្តហើយបើបន្តទុកនោះវានឹងក្លាយជាជំងឺថប់អារម្មណ៍ ថាបារម្ភវាអាចបើធ្ងន់ធ្ងរទៅយើងទៅបើយើងអត់ចេះដោះស្រាយបញ្ហាថាបារម្ភនឹងទេយើងអត់គេហៅថាចេះបញ្ចេញកំហឹងចេះបញ្ចេញអីក្នុងខ្លួនទេអត់ទៅហាត់កីឡាអត់ទៅវាយសេអីយ៉ាងទេវាយូរវាវិវត្តនៅក្នុងខ្លួនរបស់យើងវាវិវត្តកាន់តែខ្លាំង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 ជំងឺកាន់តែធ្ងន់យើងកាន់តែទ្រាំទៅទ្រាំទៅទៅជាជំងឺថប់អារម្មណ៍ជំងឺថប់អារម្មណ៍យើងត្រូវទៀមទាឲ្យទៅជួបពេទ្យគេហៅថាពេទ
នៅពេលដែលមានជំងឺថប់អារម្មណ៍គេអាចព្យាបាលតាមវិធីងាយដូចជាសមាធិជាដើមហើយបន្ថែមពីនេះក៏អាចប្រើប្រាស់ថ្នាំប្រឆាំងជាមួយនឹងជំងឺថប់អារម្មណ៍ដែលជាផ្នែកមួយនៃជំងឺផ្លូវចិត្តដែរ បើសិនជាធ្ងន់ធ្ងរគេមានពួកប្រភេទថ្នាំឥឡូវគេបកកែបកែវិទ្យាសាស្រ្តនៅលើពិភពលោកណាគេប្រើថ្នាំអង់ទីអេនសាយធីឬក៏អង់ទីឌីប្រេសិនគឺថាថ្នាំប្រឆាំងជាមួយនឹងអាការថប់អារម្មណ៍ថ្នាំប្រឆាំងជាមួយនឹងការធ្លាក់ទឹកចិត្តពួកអ៊ីមីប្រមីនអីបើតើយើងអ្នកសៃកូឡូជីយើងអត់អាចប្រើថ្នាំបានទេបើត្រូវការថ្នាំតើយើងសហការជាមួយនឹងវិជ្ជាបណ្ឌិតខាងចិត្តវិកលណា បើសារតែការកកស្ទះចរាចរណ៍ធ្វើឲ្យប៉ះពាល់ដល់ផ្លូវអារម្មណ៍ដូច្នេះការបញ្ជាការកកស្ទះចរាចរណ៍ក៏ជាជម្រើសដែរដល់វិទ្យុបារាំងអន្តរជាតិ FP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង៨យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជិតថ្មីម្ដងទៀតចាប់ពីម៉ោង៧ព្រឹកស្អែកសូមអរគុណលោកសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាង